បាទសូមជម្រាបសួរនិងសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ជាទីនឹករលឹកបាទថ្ងៃនេះខ្ញុំសូមធ្វើការចែករំលែកអំពីអឺ website មួយដែលអជាជំនួយដល់ការសិក្សាស្រាវជ្រាវរបស់បងប្អូនបន្ទាប់ពីការរៀននៅសាលាអញ្ចឹងណាអញ្ចឹងដើម្បីឲ្យយើងមានភាពរីកចម្រើនទៅលើផ្នែកគណនាគណិតវិទ្យាទាក់ទងនឹងការដោះស្រាយលំហាត់គណិតផ្សេងអញ្ចឹងណាហើយនៅក្នុង website នេះគឺមានលំហាត់ជាច្រើនដែលជាជំនួយជួយដល់បងប្អូនណាយើងអាចទាញយកណាបែបមេរៀនណាឬក៏លំហាត់ណាដែលទាក់ទងនឹងមេរៀនដែលយើងបានរៀននៅសាលាអញ្ចឹងណាហើយចំពោះលោកគ្រូអ្នកគ្រូដែលមិនទាន់បានដឹងក៏អាចចូលទៅក្នុង website នឹងដើម្បី download ជូនសិស្សយើងធ្វើបានដែរម្នាក់ download ហើយយើងអាចយកមក print ឬក៏អាចយកមកកាត់តដាក់ធ្វើជា homework ធ្វើអីជូនបងប្អូនសិស្សានុសិស្សបានអញ្ចឹងយើងអាចចូលទៅ website នឹងទាំងអស់គ្នាដើម្បីយើងទៅមើលទាំងអស់គ្នាអញ្ចឹង website ហ្នឹងគឺមានឈ្មោះថា Kuta Software អញ្ចឹងយើងចូលទៅ browser ណាមួយក៏បានដែរឥឡូវខ្ញុំមានទាំងអស់នៅមានទាំង Firefox មានទាំង Chrome អញ្ចឹងឥឡូវខ្ញុំប្រើ Chrome ចុះដោយសារខ្ញុំចូលចិត្តប្រើអឺ browser ហ្នឹងអញ្ចឹងយើងអាចចូលហើយយើង search ណាយើងអាចចូលនៅកន្លែង search នេះកន្លែង search នេះក៏បានកន្លែង search ខាងក្រោមនេះក៏បានទាំងពីរណាឥឡូវខ្ញុំ search នៅខាងលើដោយសារវាជា website អញ្ចឹងខ្ញុំវាយ www អញ្ចឹងដោយសារខ្ញុំធ្លាប់ search អញ្ចឹងនេះវានឹង load ឲ្យនេះអញ្ចឹងលោកគ្រូអ្នកគ្រូឬក៏បងប្អូនអាចវាយតាមខ្ញុំហ្នឹងមកនេះវាយwebsite ហ្នឹងនេះខ្ញុំ select ហ្នឹងបន្ទាប់ពីវាយហើយយើងenter ឬក៏ search វាទៅណាចំពោះទូរស័ព្ទអីយើងអាច search វាទៅអញ្ចឹងបើចំពោះអ្នកប្រើទូរស័ព្ទក៏អាចទាញយកបានដែរណាដូចជា iPhone យើងអាចចូលកន្លែង search យើងដូចកន្លែងណាដែលយើងអាច search បានអញ្ចឹងណាយើងអាចចូលទៅដូចជា Safari វិញខ្ញុំមិនសូវចេះពាក្យអង់គ្លេសនៅក្នុងនឹងដែរអញ្ចឹងយើងអាចចូលទៅណាចូលហើយយើង search បន្ទាប់ពីយើង search ហើយខ្ញុំមិនណែនាំឲ្យយើងប្រើអាណាដែលអស់លុយទេណាអញ្ចឹងយើងចូលមកកន្លែងនេះឃើញ worksheet free worksheet ហ្នឹងណាខ្ញុំណែនាំកន្លែងហ្នឹងព្រោះវាសំខាន់ជាជំនួយណាដល់យើងអាចយកមកព្រីនបានអញ្ចឹងអាចចុចនៅកន្លែងនេះមានពីថ្នាក់ទី6ទៅណារហូតដល់ទី7 8 9អីចឹងទៅអញ្ចឹងឬក៏អាចដល់ថ្នាក់ទី11 12ផងដែរជាយើងអាចចុចនៅកន្លែងនេះបើយើងចង់បានតែថ្នាក់ទី6ចុចកន្លែងហ្នឹងមកហើយបើយើងបានចង់បានទូទៅយើងចុចមួយណាក៏បានដែរនិយាយទៅវាបង្ហាញទាំងអស់វានឹងទៅរៀបចំឲ្យអញ្ចឹងឥឡូវខ្ញុំចុចយកមួយនេះចុះទី2ហ្នឹងចុះអញ្ចឹងចុចទៅវានឹងរៀបឲ្យយើងអញ្ចឹងយើងអាច scroll មកក្រោមអញ្ចឹងនៅខាងក្រោមនេះមានទាំងអស់នេះមាន basic មាន linear function នេះមាន arithmetic អីនេះអញ្ចឹងយើងមាន system equation equation ហ្នឹងអញ្ចឹងយើងអាចមើលណាចង់ download ឬក៏ទាញយក worksheet មួយណាយើងអាចទាញយកមកបានស្រួលមែនទែនសម្រាប់យើងអ្នកចូលចិត្តធ្វើលំហាត់អីគឺត្រូវហ្មងព្រោះមាន answer key នៅខាងក្រោមស្រេចដើម្បីផ្ទៀងចម្លើយតើយើងដោះស្រាយនឹងត្រឹមត្រូវអត់ចឹងឧទាហរណ៍ថាយើងចង់បានលំហាត់ណាមួយចុះឧទាហរណ៍យើងចង់បានrounding whole number នេះចុះការបង្កត់ចំនួនហ្នឹងចឹងយើងចុចលើវាមកនេះឃើញទេការបង្កត់ចំនួនហ្នឹងយើងអាចចុចលើវាមកវានឹងចេញជាលំហាត់ប្រភេទនេះដែលយើងអាចទាញយកទៅ print បានណាហើយនេះខាងក្រោមមាន answer key ចឹងបើចង់ download យើងចុចកន្លែងសញ្ញាព្រួយនេះណាហើយយើងចុចទៅហើយយើងចង់ download អាហ្នឹងណាតែឥឡូវដោយសារខ្ញុំមិនចង់ download អាហ្នឹងចឹងយើងអាចចង់ download អាផ្សេងដូចខ្ញុំចង់ download អាផ្សេងចាព្រោះខ្ញុំចង់បានសម័យការចុះនេះខ្ញុំចង់បានសម័យការ one step នេះចឹងយើងចុចអាកន្លែងហ្នឹងមកចុចមកយើងឃើញហើយណានេះសិតតែលំហាត់របស់យើងអាច download បាននេះមាន2ទំព័រអញ្ចឹងនេះខាងក្រោមនេះមាន answer key លំហាត់លេខ1មានចម្លើយ1អញ្ចឹងស្មើ v ស្មើ1អញ្ចឹងទៅណាដោយសារលំហាត់នេះគេដាក់អញ្ញត្តិ v លំហាត់នេះ v ដែរលំហាត់នេះអញ្ញត្តិ x អញ្ចឹងយើងដោះស្រាយមកផ្ទៀងចម្លើយបាន
ឧទាហរណ៍យើងចង់ទាញយកឬក៏ចង់ព្រីនបើយើងមានម៉ាស៊ីនព្រីនឬក៏កុំព្យូទ័រយើង connect ទៅម៉ាស៊ីនព្រីនហើយចឹងយើងអាចចូលនៅកន្លែងនេះព្រីនយកតែម្ដងកំណត់ page ឲ្យព្រីនយកតែម្ដងឬក៏បើយើងចង់ទាញយកយើងចុចសញ្ញាព្រួយនេះវាលោតថា download នេះយើងចុចមកយើង download យើងទៅរក browser ណានេះមកឬក៏បង្កើត folder ណាមួយដោយសារខ្ញុំបានបង្កើតហើយនេះខ្ញុំដាក់ដោយសារខ្ញុំធ្លាប់ download ម្ដងដែរtwo step equation ចាឥឡូវខ្ញុំ download one step នេះមួយទៀតអញ្ចឹងយើងកាន់តែចុចមកដោយសារខ្ញុំរើសទីតាំងរួចហើយឬខ្ញុំដាក់លើ desktop នេះណាហើយខ្ញុំបង្កើត folder នេះមួយរួចលើកមុនម្ដងហើយអញ្ចឹងខ្ញុំ select លើនេះយកមកហើយបើយើងមិនទាន់ចេះបង្កើតនេះយើងចុចយក new folder នេះមកចុច new ហើយយើងដាក់ឈ្មោះវាណាក្នុងករណីយើងអត់ទាន់ចេះបង្កើតតែដោយសារខ្ញុំអត់ចង់បង្កើតអញ្ចឹងយើងចុចលើនឹងហើយ select យក folder ហើយចុច open បន្ទាប់មកយើងចុច save អញ្ចឹងវានឹងទាញទុកឲ្យយើងហើយណាអញ្ចឹងយើងអាចយកអានឹងទៅ print បានផ្ញើចូល Telegram ឬក៏បើសម័យមុនជំនាន់ខ្ញុំគេប្រើ flash អញ្ចឹងយើងអាច copy ដាក់ flash ដោយសារសម័យមុនអត់ទាន់ជឿនលឿនមានតែ email មានតែអីចឹងមានតែ Facebook អញ្ចឹងវាអត់ទាន់ទលាយដូចបច្ចុប្បន្នយើងប្រើ Telegram អញ្ចឹងយើងអាចផ្ញើចូលទៅហើយអាចយកទៅ print បានណាអញ្ចឹងមួយហ្នឹងប៉ុណ្ណឹងអញ្ចឹងបើយើងចង់បានអាផ្សេងទៀតយើងអាចចូលទៅរកផ្សេងឧទាហរណ៍ Tony Mead ចុះទាក់ទងនឹង Mead នេះ solid finger អញ្ចឹងរូប Tony Mead ណាដែលមានទម្រង់ជា solid អញ្ចឹងបើយើងចង់បានលំហាត់ទាក់ទងនឹងផ្ទៃកន្លាខាង surface area ហ្នឹងផ្ទៃកន្លាខាងឬក៏ចង់បាន Mead អញ្ចឹងចង់បាន Mead ចុចអា volume ហ្នឹងមកនេះ Mead នេះគេយើងរោម Mead របស់ solid នេះយើងអាច download យកទៅ print បានណាអញ្ចឹងបងប្អូនបច្ចុប្បន្នគឺយើងពូកែភាសាអង់គ្លេសហើយចឹងយើងអាច download យកទៅធ្វើបានបន្ទាប់ពីយើងបានស្ដាប់លោកគ្រូអ្នកគ្រូយល់មកពីសាលាហើយចង់ចេះបន្ថែមយើងអាចទាញយកបានណាទាញដូចខ្ញុំណែនាំមិញអញ្ចឹងមកហើយនេះមានច្រើនទៀតណាមិនមែនមានតែប៉ុណ្្នឹងតែមានច្រើនទៀតនេះហើយសិតតែជាលំហាត់ល្អត្រូវនឹងថ្នាក់មធ្យមសិក្សារបស់យើងណាគ្រប់កម្រិតចាប់ពីទី7ដល់ទី9អញ្ចឹងអានេះសម្បូរជាងគេអញ្ចឹងណាអញ្ចឹងចំពោះលោកគ្រូអ្នកគ្រូក៏អាចទាញយកទៅធ្វើជា homework ឲ្យកូនសិស្សរបស់យើងបានដែរវាជាជំនួយដល់យើងវាជួយសម្រាលដល់យើងមិនបាច់ typing អីច្រើនយើងក៏កាត់ដាក់ទៅយើងអាចយកទៅ print ឲ្យកូនសិស្សយើងធ្វើបានអញ្ចឹងហើយការធ្វើបទបង្ហាញរបស់ខ្ញុំឬក៏ការចែករំលែកហ្នឹងគឺបានដល់ទីបញ្ចប់ហើយអញ្ចឹងសូមអរគុណណាចំពោះការចូលរួមទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់អញ្ចឹងបើគិតថាវីដេអូនេះមានប្រយោជន៍អញ្ចឹងសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតនៅការចែករំលែកអំពីលំហាត់ឬក៏ការបង្រៀនគណិតវិទ្យាជាការថតវីដេអូនៅវីដេអូលើក្រោយជាបន្តទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលា